វិហារកាតលិកបន្លាងសួនបន្លាងចរាចរណ៍គេគោរពលោកអើយលោកបាទបាទ ទេសភាពអឺអឺថ្ងៃអាទិត្យដែលខ្ញុំតំណេខ្ញុំដើរថតផ្ញើឲ្យបងប្អូនលេងនោះមើលខាងនោះគេគោរពបတ်ភ្លើងក្រហមជាពិសេសអានេះនេះមើលណាអូគំនូអត់ហ៊ានជន់ទេណានោះនោះគំនូផ្លូវសាធារណៈឃ្លីបខ្លីឲ្យបងប្អូនមើលលេងថ្ងៃអាទិត្យណាគេគេផ្សាយជាសាធារណៈផ្ដល់ឈាមដើម្បីជួយ សង្គ្រោះជីវិតមនុស្សនេះមន្ទីរពេទ្យអឺខាងនេះគឺមជ្ឈមណ្ឌលអឺសម្រាប់ឈាមណាអឺឈាមវិជានៅទីនេះបាទមិនតែវាអត់ទទួលខាងព្យាបាលទេណាបាទជាឃ្លាំងមួយយ៉ាងធំធនាគាររំកលនេះផ្លូវរបស់វាគឺផ្លូវហុងបាងច្រកចំហៀងខាងនោះគឺអឺអឺងងវៀងបាទបាទមន្ទីរពេទ្យរវែងគេហៅហ្វាមុខថិតទល់មុខនោះ215ខ្មែរយើងហៅនឹងគេហៅថាមន្ទីរពេទ្យអូសតសាសបាទបាទនេះហើយវានៅស្ថិតនៅលើផ្លូវងវៀងហុងបាងបាទមន្ទីរពេទ្យផ្ដល់ឈាមឬមន្ទីរពេទ្យឈាមវិជាបាទប៉ុន្តែនៅនេះអត់ព្យាបាលទេណាបាទបាទគេគ្រាន់តែផ្ដល់ឈាមបាទ BTX បាទបាទសอกកាតរបស់គេគឺមន្ទីរពេទ្យឈាមវិជា